Couture. អង្គជំនុំជម្រះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសភានការជាបន្តទៅនេះអង្គជម្រះសូមប្រគល់វេទិកាទៅសហមេធាវីនមុខតំណាងដើមម្ដងរដ្ឋវិនីក្នុងការសួរតាំងសំណួរចំពោះសាក់សីរូបនេះប្រសិនបើមានសូមអញ្ជើញ សូមគោរពលោកចៅក្រមប្រធានលោកអូស្រីចៅក្រមនិងអសវនាការទាំងមូលសូមខ្ញុំនឹងលើកជាសំណួរជាដំបូងហើយបន្តមកនឹងប្រគល់សំណួរប្រគល់ពេលដែលនៅបន្តទៀតជូនទៅលោកស្រីអេលីសាបេតស៊ីមូលូ4បាទសូមជម្រាបសួរលោកឆាងយុបាទខ្ញុំមានសំណួរមួយចំនួនដែលចង់សួរលោកហើយសូមថាលោកអាចឆ្លើយចំចំសំណួរហើយឲ្យខ្លីបើអាចធ្វើបានដោយសារថាពេលវេលាមេធាវីនៅមុខមានរយៈពេលតែមួយម៉ោងតែប៉ុណ្ណោះដូច្នេះខ្ញុំទាំងពីរនាក់ត្រូវបែងចែកពេលវេលានេះជាពីរលោកបាននិយាយថាបេសកកម្មរបស់ DCCAM គឺស្វែងរកការពិតអញ្ចឹងមែនទេលោក ដើម្បី ការ ផ្សះ ផ្សា ជាតិ មួយ វា អតីត កាល បាទ អរគុណ តើ ការ ស្វែង រក ការ ពិត នោះ មាន សារៈ សំខាន់ យ៉ាង ដូច ម្តេច ខ្លះ សម្រាប់ លោក ក៏ ដូច ជា DCCAM សម្រាប់ ការ ផ្សះ ផ្សា ជាតិ ដើម្បី ផ្សះ ផ្សា ជាតិ គឺ យើង ត្រូវ ស្វែង រក ការ ពិត ពី អតីត កាល ហើយ ដើម្បី សម្រេច បាន ការ ផ្សះ ផ្សា ជាតិ នេះ គឺ ខ្ញុំ គិត ថា យើង ត្រូវ ធ្វើ កិច្ចការ 3 ទី 1 គឺ ត្រូវ ធ្វើ ឲ្យ មាន តុលាការ 1 ដើម្បី ស្វែងរក ជនណា មួយ ដែល បាន ប្រព្រឹត្ត បទ ល្មើស ដែល បាន ធ្វើ កំហុស ដែល បាន ធ្វើ ឲ្យ ប្រជាជន ខ្មែរ រាប់ លាន នាក់ ស្លាប់ បាត់បង់ ជីវិត បញ្ហា ទី 2 ខ្ញុំ គិត ថា ជា ចាំបាច់ ណាស់ គឺ ឲ្យ មាន ការ ចងចាំ គឺ សិស្សានុ សិស្ស ក្មេង ជំនាន់ ក្រោយ ត្រូវ តែ រៀន សូត្រ អំពី ប្រវត្តិ សាស្ត្រ នេះ ហើយ បញ្ហា ទី 3 គឺ ចាំបាច់ យើង ត្រូវ មាន កន្លែង ជា អចិន្ត្រៃយ៍ មួយ ដើម្បី បន្ត ការ សិក្សា ស្រាវ ជ្រាវ ដើម្បី ជា វិធី មួយ ក្នុង ការ ទប់ស្កាត់ អំពើ នេះ មិន ឲ្យ ត្រឡប់ មក វិញ អញ្ចឹង ចេតនា របស់ យើង មាន តែ មួយ គត់ គឺ ដើម្បី ការ ផ្សះ ផ្សា តើការផ្សះផ្សានោះមានសារៈសំខាន់យ៉ាងណាសម្រាប់លោកសម្រាប់ខ្ញុំបាទសម្រាប់ខ្ញុំក៏ខ្ញុំគិតថាមានការសារៈសំខាន់ណាស់ចំពោះខ្ញុំដោយសារថាក្រោយពីអំពើនេះបានកើតឡើងបាទនៅក្នុងក្រុមគ្រួសារខ្ញុំជាសិស្សម្ដាយខ្ញុំដែលស្លាប់លោកមេធាវីលោកសតីកំបានឆ្លើយលោកអញ្ជើញលោកកណ្ដាវ៉ា I think Mr. President, I can apologize, but I don't see how these questions are relevant to why the DCCAM is here to give evidence as to how the documents are collected, stored, categorized in you. give a venue to the director to talk about reconciliation, all these grand issues, and aspirations that we all agree are noble. លោកមេធាវីជាតិនៃក្រមមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋាភិបាលនេះគឺអង្គជំរះបានកំណត់នៅគោលបំណងនៃកិច្ចដំណើរការសហការដេញដោលសាក់សីលោកឆាងយុរិហើយហើយអង្គជំរះបានអញ្ជើញលោកឆាងយុមកក្នុងនាមប្រធានស្ថាប័នឬក៏ប្រធានអង្គការស៊ីឌីខាំដែលគាត់និយាយឲ្យតំណាងនីតិបុគ្គលអង្គការ មជ្ឈមណ្ឌលឯកសារកម្ពុជាមិនមែនមកឲ្យគាត់ទទួលឆ្លើយក្នុងនាមជាសាក្សីជារូបវន្តបុគ្គលធម្មតាទេអញ្ចឹងលើពីចំណុចនេះសូមលោកមេធាវីចង់ការកំណត់គិតគូរពិចារណាក្នុងការតាំងសំណួរហើយ
Look, team tea, pale village run, Pontai, pale village, the Padal Aoi, Knongabra Prak, Aj, Munmibus at the PFD, the Saka, a Sudan Dow, cry on head, Rico Panya, the Munpia Pon, Nung Waiter on Yamak, not Aoi, two Sabnaka in Dow. That's some of good Lupitian. But you can't the chung look and be. គោលគំនិតនៅក្នុងការដឹកនាំបែបបត់ការងារធ្វើការរបស់ឌីស៊ីខាំតែប៉ុណ្ណោះដោយសារថាលោកជាប្រធានរបស់ឌីស៊ីខាំក៏ដូចជាអ្នកដឹកនាំរបស់ឌីស៊ីខាំដែរអរគុណច្រើនចំពោះការណែនាំរបស់លោកប្រធានខ្ញុំចង់សួរសំណួរមួយចំនួនទៀតឲ្យលោកគ្រាន់តែឆ្លើយថាមែនឬក៏មិនមែនតែប៉ុណ្ណោះខ្លីដើម្បីកុំឲ្យខាតពេលច្រើន សំណួរទាំងនេះអាចមានការឆ្លើយពីមុនហើយក៏ប៉ុន្តែដោយសារថាលោកជាប្រធាននៃឌីស៊ីខាំគឺតំណាងឌីស៊ីខាំនៅពេលនេះតើឌីស៊ីខាំធ្លាប់បានគិតខ្លួនឯងថាជាស្ថាប័នស៊ើបអង្កេតឬបដិក្រិតដែលប្រព្រឹត្តក្នុងរបបកម្ពុជាធិបតេយ្យដែរឬទេមែនឬមិនមែនខ្ញុំគិតថាសំណួរនេះមិនអាចឆ្លើយមែនឬមិនមែនបានទេដោយសារថាកាលពីរយៈកាលកន្លងមកមានការជជែកគ្នាអំពីពាក្យហើយលោកហ្នឹងខ្ញុំគឺជាខ្មែររយគ្នាបាទការចោះទៅសួរអ្
hay mọi chủng luôn đại cát cầu sẽ biết chỉ song lệ chẳng riêng ban rock song đa muối thua chẳng ná đầm bay bẩn dối nè đại pra kỳ hạ tùng por bò riêng ai swing rock por miên màn lươn chẳng miên ca sạ xuống pin nè chủng riêng chọn phù đái không ca thua đầm biết sẽ so sẽ chúa chủng phù nụ đại slap miên thua chia kỳ hai tha glossary đầm bay thua chẳng ná ai ca bọ prai đứng miên lệ cả nã đội đội kia chẳng lấy con ông bịa mũi mũi đại riêng mình dối đôi chỉ bịa tha bạn để chạm sự mũ bạt bả chỉ phụ đề mai có hòm là pra đôi chỉ bịa tha ông cá lơ được cửa bịa tha vận nạ cả sự cò tiếp chẳng dương ban bạc cao chỉ song đa mũi nằm bay ở bục lực từng ó yul hai bờ sân chỉ cơ khơi bịa tham ấy mình châu mình tham được con ông tân ở đây này nằm bay sưu con ông cá đại riêng chui cá bọ pra được đôi chui cá bị đất ai xả chẳng hôm nay ní có dương ban xu nè chủng riêng đại ta ta mình nuôi không bị phục lốt đây này gì bị xoang lên này chủng gì nè bị để chạy sớm bán nè cái bọ thay giang đội một đây chẳng dương biên xuôi chủng gì đấy không cả para bị thi sát không cả chọn con ai xa từ không phục quân computer sớm học quân ta nếu không gai lái nhóm miền này gì ông pi sẽ ra sớm khăn nếu không cả tật โรคឲ្យឃើញអំពីប្រភពនៃឯកសារនឹងដែរទេនៅក្នុង worksheet មានកន្លែងមួយចាប់បាច់ត្រូវតែដាក់ប្រភពឯកសារអញ្ចឹងត្រូវតែមានបាទត្រូវតែមានកន្លែងហ្នឹងត្រូវតែមានតែម្ដងចំពោះឯកសារដែលលោកទទួលបានពីក្រសួងមហាផ្ទៃក៏ដូចជាទួលស្លាយឬក៏ដូចជាបណ្ណសារជាតិតើ pel đã dương tới tụt tuốt pel đã đi xem tới pi ti cái lại chẳng bay chẳng ăn luôn cứ đi xem khám phổ mô ai cái sa chẳng rước cả chấm long ai cái sa chẳng ăn đòi mình thua cả bài trái thả ai cái sa nào sủng khăn rước ai cái sa nào sủng khăn rước ai cái sa nào cua vô rước mình cua vô rước có phải dạng mày rước cái thứ ở ta đi chặt cam chặt phổ muốn vô thằng ăn mà vô thằng ăn thằng một đòn ở ta không rồi rồi dạ cao nữa cứ dương xong vô thằng ăn thằng một đòn hai bà sân chia ai cơ sở để tục đạo đuôi hơi sạch được trên tour sạch những dương mình tự do ai cơ sở đang mà thua thì việc mình hạt phò là do bỏ cái lại mũi tận đại lại mũi tiệt chương dương còn là thọ chấm lõng rồi còn dương ai còn lọt từ bên cơ sở thay dương miền ca là nhát vì đi đội thảo bị bà ca một chiếc chương dương ai còn lọt từ mưa bên phía nào của bạn đại chương dương còn trăm bạch rư bị cái lại mũi tận lại mũi tiệt đã ráp na đôi trên nơi không kia để bọc bằng trao nơi lửa đây lửa ất anh đang bận dương chập đang rư của màu máu hay tròn khoáng hay thay đổi xa đã bỏ đám nơi cửa lại đại quốc tại đồng cọt tục. Lúc bạn này dạy thà ai cái xa tiếng ốc đây là tụt tuột bàn đã đi sẽ không tụt tuột bàn vì cửa lại na mùi lúc bạn mình xa thà lúc bạn an sư tay tiếng ốc và hơi an bí đón rồi có bay đón thầm tiếp hồng. Ở trong trường điệp xua thà cho chúng này ai cả xa để lục một bàn an vinh thật tớ lục miền bàn cực tha ai cả xa và phết na để tha lục mình vô tham mình miền ở tiếp hiệp sản an đưa cực tha mình tra an đại đô thị hai tớ ai cả xa toàn lúc miền nhà nạp sinh được không đi sĩ cam đại chỉ bộc lực an ở bảy bình đất pi dạy thập hiệp này ai cả xa toàn lúc đại đô thị khi mà an được ngon tạm đó nó an mỏng tại bậc mấy lục ban để dạy tha miền xa tha ai cái xa tiếng ở đại miền này không đi gì khám cứ lục an tơ tại tiếng ở bạc trong án chẳng chẳng xong ô lục trong dạy tha miền xây tiết đấy trong trong dạy tha trong án tiếng ở bàn tay trong bàn ai chăm tiếng ở bàn tay vừa bị tràn bàn tay ai cái xa tiếng ở cứ tôi cho lòng cắt tóc nhom tôi bây giờ trong bàn án lục bắt trong khơi trong bạc qua ai cái xa nằm đáy cứ trong bàn precise chạy tôn cho mỗi người ai cái xa này bạn tai ở trong trạm ai cái sa mùi liên miên say khát của bạn tách bạn tai bản thân chỉ trong nơi office trong trong ai chuẩn bị bàn trà nơi xa các trong miên cái sa ai cái sa được miên sập hơi để trong ai chuẩn làm bàn đôi chia ti ho nơi biểu đại xã hội trái cầm xem kết cho thực xã xuống những trong chay ăn miên của bạn tê phục trong ai từ đầu pleem pleem bạn tai là đầu tiên này trong của bạn thật dây thật trạm từng off vì đôi chia hồ hẹp pe bạn chứng trong trong dây thật trong ai từng off bạn tai vì mình trạm từng off tê chúng mình nghĩ tha ở miền ai cả sa na muối đã chuẩn lọ cả an được cả mờ cả bình nhật vào lục tỷ bây giờ sai từ lúc lúc ở dùng lấy bị thay ai cả sa đại đôi chỉ ai cả sa kẹt người lấy trong một an đi nhưng mà đã an xong ai cả sa kẹt người lấy và chỉ ai cả sa rồi ta báo mày cả hôm ở thế
ពីព្រោះពីឯកសារវាទលំទលាយបាទបើសិនជាលោកនិយាយពីឯកសារ5ប្រភេទខ្ញុំអានទាំងអស់តែបើយើងនិយាយឯកសារផ្សេងទៀតជាឯកសាររដ្ឋបាលរបស់ការិយាល័យរដ្ឋថ្ងៃឯកសារសកម្មកម្មខ្ញុំមិនដែលអានទេខ្ញុំឲ្យបុគ្គលខ្ញុំអានហើយប្រាប់មកគ្រឿងមួយសង្ខេបថាវាមានរឿងស្អីខ្លះប៉ុន្តែបើឯកសារខ្មែរក្រហមជាឯកសារដើមខ្ញុំអានទាំងអស់បាទខ្ញុំសំដៅទៅលើឯកសារខ្មែរក្រហមតែប៉ុណ្ណោះទាំងអស់បាទអឺខ្ញុំចង់អឺសូមឲ្យលោកពន្យល់អំពីចំណុចមួយដែលមាននៅក្នុង website របស់លោកហើយឲ្យលោកពន្យល់ថាតើclear នោះមានន័យថាយ៉ាងដូចម្ដេចបាទសូមលោកប្រធានអនុញ្ញាតអនុញ្ញាតអីគេឯកសារអីអត្តញ្ញាណឯកសារលេខប្រមាណឯកសារនឹងហើយមានចំណងជើងយ៉ាងដូចម្ដេចបញ្ហានេះដូចជាច្រើនលើកច្រើនសារហើយនៅក្នុងការបង្ហាញឯកសារបាទសូមគោរពលោកប្រធានឯកសារនេះគឺជាឯកសារមួយជាទំព័រមួយនៅក្នុងគេហទំព័ររបស់ DC Cam ហើយដែលបែបដូចគ្នានេះត្រូវបានធ្វើដោយខាងសហព្រះអញ្ញាគឺគាត់ធ្លាប់បង្ហាញអំពីគេហទំព័រនោះហើយឲ្យសូមឲ្យមានការបញ្យលអំពីតំណាងខាង DC Cam គឺបែបបត់នេះត្រូវបានធ្វើរួចហើយលោកប្រធានមកហាញច្បាស់លាស់ឯកសារស្អីឲ្យបានច្បាស់លាស់អត្តសញ្ញាណឯកសារហើយឯកសារហ្នឹងឬឯកសារថ្មីឬឯកសារមិនមានទៅនៅក្នុងរំភ្នំរឿងរួចហើយដើម្បីអង្គជំរះសម្រាប់មុនជាមុនហ្នឹងអនុញ្ញាតឬក៏មិនអនុញ្ញាតពីព្រោះឯកសារថ្មីត្រូវឆ្លងកាត់ការសម្រេចជាមុនសិនដើម្បីឲ្យសួរដេញដោលឬក៏មិនអនុញ្ញាតឲ្យសួរដេញដោលដែលមានចែងនៅក្នុងវិធាន874ហើយដោយបច្ចៈមកវិញគឺដោយយោងចង្អុលបង្ហាញទៅវិធាន873បាទដូច្នេះខ្ញុំនឹងមិនព្យាយាមបង្ហាញឯកសារនោះទៀតទេខ្ញុំនឹងបន្តសំណួរតទៀតសំណួរមួយតកតងទៅនឹងឯកសារទងបដិវត្តតើលោកដឹងទេថាឯកសារទងបដិវត្តមានចំនួនប្រមាណលេខដែលមាននៅក្នុងដែលត្រូវបានបោះពុំហើយតើ DC Cam មានប៉ុន្មានលេខក្នុងចំណោមឯកសារទាំងអស់ដូចខ្ញុំប្រាប់ខាងសាភិញ្ញាអញ្ចឹងគឺខ្ញុំអត់បានរាប់ទេហើយជាទូទៅលេខទងបដិវត្តនេះមានប្រចាំខែអញ្ចឹងបើសិនជាយើងរាប់ក្នុងឆ្នាំមាន12ខែគួរតែមាន12លេខហើយយើងមានពីឆ្នាំ75 76 77 78ខ្ញុំអាចរាប់ជួនបានបើសិនជាលោកប្រធានអនុញ្ញាតហើយផ្ញើព័ត៌មានជូនលោកប៉ុន្តែយើងមានច្រើនលេខមិនបានគ្រប់លេខទាំងអស់ទេហើយមានលេខខ្លះជាលេខស្ទួនឧទាហរណ៍ថាលេខខែកុម្ភៈអាចមានពី3សភៅលេខខែមករាអាចមានពី3សភៅអញ្ចឹងបាទឯកសារដែលត្រូវបានប្រគល់ពី DC Cam ជូនមកខាងសហព្រះអញ្ញាឬក៏ខាងសហចារក្រមស៊ើបអង្កេតដែលជាឯកសារទស្សនាវដ្តីទងបដិវត្តឬក៏ទស្សនាវដ្តីទងយុវជនយុវនារីនឹងថាតើឯកសារទាំងអស់នោះសុទ្ធតែជាឯកសារដែលបានចម្លងបានត្រឹមត្រូវតាមឯកសារដែល DC Cam មានដែរឬទេសូមបញ្ជាក់ថាយើងផ្ដល់ឯកសារមកសហភិញ្ញាមកចែកក្រុមស៊ើបអង្កេតនិងមកអង្គភាពការពារជនចំចោតទៅតាមសំណើដែលគាត់បានសុំហើយគ្រប់សំណើទាំងអស់នៅពេលដែលគាត់ចុះហត្ថលេខាទទួលយកយើងបានបញ្ជាក់ថាឯកសារមួយនេះយកចេញមកពីឯកសារចម្លងឬក៏ឯកសារដើម
hay krup nea dae tatul aekasa keu mien choh hat lekha tatul yok injeng teng khang ka pia chon chong chaot ko mien khang sa pia nya ko khnyom ban pokol chun khang khang krom sa pia nya sim ket ko khnyom oy dae hay mien teng khang dol khot management ko ban som ko khnyom oy che tu teu khnyom pyat pyai na pui pu sa chung kao mien che bokol na chung kao mien che bokol ma thveu ka ma saksa injeng som khluon ai ptol chap arom rup thot rup ai injeng injeng che tu teu khnyom tamreu oy khang tala ka ni chao sabot ko oy khnyom dae khnyom pokol to oy dara nuk khnyom som che neak chat chai chen ai ka sa oy teu krup khnia teu tam samna robos ke ba តើឯកសារទាំងឡាយដែលប្រគល់មកហ្នឹងគឺខាងឌីសិកម្មជាអ្នកចម្លងមានការវាយសញ្ញាសម្គាល់អីលើឯកសារហ្នឹងតែម្ដងឬក៏ជាអ្នកដែលទៅសុំឯកសារជាអ្នកចម្លងខ្លួនឯងមានពីរទាំងពីរបាទឯកសារខ្លះគឺយើងបានរៀបចំហើយយើងប្រគល់ទៅឲ្យសហភាពអញ្ញាឧទាហរណ៍លោកពិនិត្យមើលហើយក៏ចុះលេខាទទួលដូចជាខាង OCIJ បាទលោក Steve Hader គាត់ទៅអង្គុយ scan យកខ្លួនឯងតែម្ដងគាត់មិនបានទុកសំណើដែលគាត់ scan នឹងឲ្យខ្ញុំទេគាត់ scan ហើយគាត់ត្រឡប់មក office គាត់វិញខាងអង្គភាពការពារជនចងចោតជាពិសេស Richard គាត់ច្រើនតែទៅយកខ្លួនឯងតែម្ដងដឹកមកខ្លួនឯងតែម្ដងហើយមុននឹងគាត់ដឹកមកយើងបានរាប់ឲ្យច្បាស់ឯកសារណាខ្លះប្រមាណទំព័រអីចឹងទៅតាមសំណើដែលគាត់សុំហើយមុនប្រធានរបស់គាត់មួយទៀតហ្នឹងគាត់ធ្លាប់ធ្វើអញ្ចឹងដូចគ្នាចឹងវាទៅតាមអ្នកដែលស្នើសុំហើយយើងអនុញ្ញាតបើកទូលាយគឺចង់ធ្វើរបៀបមិនក៏បានដែរឯកសារដែលប្រគល់ជូនទៅដល់ភិក្ខីការពារក្តីលោកធ្លាប់បានមានប្រសាសន៍អំពីបញ្ហាហ្នឹងបាទបាទថាតើលោកមានធ្លាប់បិទបាំងឯកសារណាមួយពីភិក្ខីការពារក្តីដែរឬទេខ្ញុំរៀបកំការិយាល័យមួយយ៉ាងស្អាតសម្រាប់គាត់យើងគាត់ថ្ងៃសុខទៅពេលណាក៏បានចង់មើលកន្លែងណាក៏បានគ្រប់សំណើដែលគាត់សុំខ្ញុំឲ្យ 100% ដុល្លារដុល្លារណាគាត់មិនសុំតែបើគាត់សុំខ្ញុំឲ្យទាំងអស់គ្រប់ភាគីដូចគ្នាអញ្ចឹងដែរខ្ញុំជម្រាបជូនលោកហើយថ្ងៃច័ន្ទថ្ងៃអង្គារគឺសហជាតិក្រមសិង្កេតថ្ងៃពុធក្រមមេធាវីដើមនឹងរដ្ឋបវេនីហើយជាទូទៅខ្ញុំកម្រឃើញលោកអញ្ជើញទៅកន្លែងខ្ញុំណាខ្ញុំឃើញខាងកម្មជាក្រមឃើញទីផ្សេងទៅវិញតែទៅស្វាស្វែងធ្វើការធ្វើងារមានទាំងលោកសង្ឃផងទីផ្សេងក្រមមេធាវីការពារដីរដ្ឋបវេនីនេះគឺមិនសូវទៅទេហើយថ្ងៃប្រហោះគឺខាងសាភិអញ្ញាហើយថ្ងៃសុខគឺខាងមេធាវីការពារជនចងចោតអញ្ចឹងគេទៅទីណាស្រេចទៅចិត្តគេចង់មកអីប្រាក់ជំជូនភ្លាមសំណួរខ្ញុំនៅទៅពីសំណួរចុងក្រោយទីខ្ញុំនឹងបន្តមកខ្ញុំនៅប្រគល់ជូនដៃគូរបស់ខ្ញុំដើម្បីសួរបន្តទៀតខ្ញុំឆ្ងល់អំបញ្ពីព្រឹកមិញលោកបានមានប្រសាសន៍ថាប្រទេសទាំងអស់ឬសុទ្ធតែបានផ្ដល់ថវិកាតែលើកលែងតែប្រទេសមួយថាតើមូលហេតុអីខ្ញុំគិតថាចម្លែកដែរតែខ្ញុំចង់និយាយព្រឹកមិញហើយព្រឹកមិញខ្ញុំផ្លេចនិយាយផ្ទះលំងផ្ទះលំងគឺធ្លាប់ជួយជាលោកឯកសារកម្ពុជាដែរបោះសភៅប្រវត្តិសាស្ត្ររៀនកម្ពុជាជាថបតៃប្រទេសបារាំងហ្នឹងយ៉ាប់តែម្ដងខ្ញុំមិនដឹងថាដោយសារខ្ញុំមិនចេះភាសាបារាំងច្បាស់លាស់ឬក៏ខ្ញុំមិនយល់ទេអញ្ចឹងខ្ញុំក៏មិនសូវល្វីល្វល់តទៅទៀតទៅតែខ្ញុំនិយាយព្រឹកមិញហ្នឹងចង់បញ្ជាក់ថាប្រទេសមួយនេះគឺជាប្រទេសមួយដែលមិនសូវអើពើទេចំពោះបញ្ហានេះហើយខ្ញុំមានការភ្ញាក់ផ្អើលនៅពេលដែលប្រទេសបារាំងនេះទៅជាអ្នកដែលជា co-sponsor អំពីការបង្កើតតុលាការនេះទៅវិញប៉ុន្តែប្រទេសទាំងអស់សូម្បីតែប្រទេសជប៉ុនប្រទេសគុយវ៉េតបាទសូម្បីតែប្រទេសគុយវ៉េតក៏ធ្លាប់គាំទ្រជាមួយសារកម្ពុជាដែរបាទលោកមេធាវីដូចជាចេះតែចង់ចំណាយពេលវេលាចេញក្រៅអង្គហេតុដូចមាននៅក្នុងបរិបទនៃបញ្ហាដែលអង្គជំនះកំណត់ឲ្យសួរដេញដោលចំពោះសក្ស័យរូបនេះទីការទៀមទាពេលវេលាទៀមទាច្រើនប៉ុន្តែការយកពេលវេលាទៅប្រើប្រាស់ដូចជាមិនមានប្រសិទ្ធភាពទេដោយសារក្នុងការព្យាយាមតាំងសំណួររកសំណួរណាដែលចេញក្រៅពីអង្គហេតុឬក៏មិនមានការពាក់ព័ន្ធតលសោះបាទលោកប្រធានខ្ញុំអស់សំណួរពេលនេះហើយសូមប្រគល់សូមអនុញ្ញាតឧបធានអនុញ្ញាតឲ្យដៃគូរបស់ខ្ញុំលើកសំណួរបន្តសូមអរគុណមេធាវីអេលីសាបេតស៊ីម៉ូណូហ្វ
Oui, bonjour, Monsieur le Président. Bonjour, Mesdames et Messieurs les juges. Bonjour à tous. Bonjour, Monsieur Yuk-chang. Et merci de répondre à nos questions. Il est de notoriété publique, puisque les journaux se sont largement étendus dessus que les questions qui sont posées aujourd'hui et qui font que vous êtes là, ce sont les questions de la partialité éventuelle de DICICAM et de l'authenticité de la recevabilité des documents de DICICAM dans les débats qui nous occupent. Alors, je vais essayer d'aller à l'essentiel dans le temps qui m'est imparti à propos de cette recevabilité et donc de la fiabilité, de l'authenticité et de la partialité éventuelle de DICICAM, et je m'en excuse par avance. Monsieur Yuk-chang, lors de votre interrogatoire du 19 mars 2009 par le juge d'instruction, vous avez été interrogé en tant que directeur de DICICAM, mon parti personnel. Bien sûr, c'est le document D-150. À la page 2 de ce document, ERN français 00-29-14-31, ERN anglais 00-29-44-20, ERN Khmer 00-29-14-24. À la première question du juge d'instruction, vous avez dit, je précise que ce n'est pas pour moi que je songe à des mesures de protection, mais plutôt pour ma famille et mon personnel. En effet, en 1999, j'avais reçu des menaces de Yen Thirith, ainsi que d'autres menaces voilées auparavant. J'avais rapporté ces faits au Haut Commissariat aux droits de l'homme et au ministère de l'Intérieur. Ma sœur avait, elle aussi, reçu des menaces la même année de la part de soldats non identifiés venant de Païline. Tout cela tendait à me faire cesser mes recherches dans le cadre de DICICAM. Et vous avez ajouté une phrase quant à votre mère, âgée de 84 ans. Je n'ai pas encore posé ma question, mais je vois qu'il y a une objection. Je pose ma question. Monsieur Yuk-chang, est-ce que vous confirmez cette déclaration et notamment le fait que vous pensiez qu'il s'agissait de vous faire cesser vos recherches? លោកខាងលោកសាស្ត្រីកំបានឆ្លើយហើយចាំស្ដាប់ការជំទាស់ហើយនឹងអង្គជំរះនឹងសម្រេចបញ្ហានេះរួចសូមលោកឆ្លើយឬក៏មិនឆ្លើយអត្រ័យលើអង្គជំរះជាអ្នកសម្រេចហើយលោកសាស្ត្រីមកទីនេះគឺនិយាយលោកនិយាយស្អុយអង្គជំរះស្ដាប់អញ្ចឹងលោកក៏បីងាកមកក្នុងន័យថានិយាយឲ្យផ្ដាល់ព័ត៌មានឲ្យអង្គជំរះប៉ុន្តែទៅភាគីដទៃឮហើយប៉ុន្តែបំណង ច្បាស់លាស់ហ្នឹងគឺអង្គជំរះអ្នកយកទៅគិតពិចារណានៅសក្តិកម្មរបស់សាស្រីរបស់អ្នកផ្សេងទៀតដែលផ្ដល់ទៅសក្តិកម្មនៅទីនេះដើម្បីពិចារណាក្នុងការស្វែងរកការពិតក្នុងរឿងក្តីនេះសូមអញ្ជើញលោកមេធាវីកាន់វ៉ា has absolutely nothing to do with why this gentleman is here. She's using a question or an answer given to the investigative judges to somehow
Oui, Monsieur le Président, avant que vous délibériez, j'aimerais répondre sur deux points. Un point de procédure d'abord, je crois qu'il est clair que nous pouvons utiliser, et la Chambre l'a dit il y a quelques jours, les procès-verbaux d'audition par les juges d'instruction, les personnes qui reviennent faire des dépositions devant la Chambre. Ma deuxième observation est que ce que nous sommes en train de faire, et qui est clair dans l'esprit de tout le monde, c'est de s'interroger sur la recevabilité des documents. En faisant cela, je crois qu'il est important de savoir si, à d'autres moments, des personnes, quelles qu'elles soient, ont souhaité que les documents de DICICAM ne soient pas versés ou qu'en tout cas, ils soient très peu nombreux. Je crois que c'est important pour comprendre ce qui se passe aujourd'hui. If I may respond, Your Honor, while I agree that we should be able to use statements taken by the OCIJ, they have to be within the relevant scope of the area in which we're dealing with. Simply because a statement was taken by the OCIJ doesn't mean that we get to use it for whatever purposes. It has to be relevant to the proceedings. We submit that what is being used here is not relevant. Now, I understand what the lawyer wishes to do, to somehow suggest that the gentleman was threatened and therefore it somehow compromised the integrity of the document, or that the defense or some on the defense are somehow trying to intimidate the gentleman or the institution so that documents are not admitted. Last week, the Nunchia team tried to raise the issue of political interference. That's their position. Far be it for me to engage in that. But the court made it very, very clear that that's not what we're here for. Whether something is happening, whether there's interference in 3 or 4, how did that relate to case 2? Your Honors decided that it wasn't relevant and asked counsel to move on. We take the same position to be suggesting somehow that there has been interference by the defense on DICICAM, so that DICICAM documents cannot be used, is utterly ridiculous and absurd. And to use a statement that was made by the gentleman to the OCIJ for the purposes of this particular hearing, which is related to whether the documents are authentic, reliable, and should they therefore be used for the purposes of this trial, that question being posed is utterly irrelevant and it's a waste of time. And if the trial chamber decides that it will allow these extraneous matters to be interjected, then I think we're going to have a runaway train. Every party is going to be doing whatever they wish, anytime they wish. Thank you. Monsieur le Président, première chose, je n'insinue rien. Je lis la déclaration d'un témoin dans une pièce de procédure, je n'insinue rien. Cela étant, je note que la défense a le souci
de m'empêcher d'utiliser mon temps de parole et je regrette cette façon de faire. Je peux passer à la question suivante. Ça m'est égal. J'ai simplement lu une déclaration du témoin et je crois que je peux le faire et je crois que c'était pertinent. Une question qui dérange n'est pas pour autant non pertinente. Mais je peux passer à la question suivante si vous le voulez. ក្រោយពីពិភាក្សានៅក្នុងចំណោមសម្ពោធភាពចក្រមអ្នកអង្គជំរះអង្គជំរះសម្រាប់បដិសេធនៅការជំទាស់របស់មេធាវីការពារក្តីហើយលោកមេធាវីនាំមុខតំណាងដើមរបស់នេះអាចសួរសំណួរអ្វីមិញនេះប្រធានទៀតបន្តទៀតបើសិនជាមានបំណងបន្តសំណួរថ្ងៃដោយសារបញ្ហានេះក៏មានការពាក់ព័ន្ធនៅក្នុងកិច្ចដំណើរការប្រព្រឹត្តទៅនៃការសកម្មភាពរបស់ស៊ីសិកម្មដែរហើយដោយសារមានការជំទាស់តវ៉ាហើយមានការខាត់ពេលវេលានៅអង្គជំរះនិងបន្ថែមពេលវេលា
Monsieur Yuk Chang, pensez-vous que le travail de DICICAM, le travail de recherche et de collecte, puisse déranger certaines personnes? Je ne vous demande pas de les nommer, bien sûr. មានអ្នកខ្លះមិនពេញចិត្តដែរព្រោះយល់ថារឿងនេះវាជារឿងយោងវែងហើយក៏មានការឡើងក្នុងសំណុំអង្គការសង្គមស៊ីវិលដែរដែលគិតថារឿងនេះមិនមែនជារឿងចាំបាច់មិនមែនជារឿងប្រឈមមុខហើយអញ្ចឹងក៏គឺមានការធុញទ្រាន់ដែរបាទ Merci. DICICAM et vous-même avez déclaré publiquement à plusieurs occasions être engagé dans la lutte contre l'impunité, des crimes contre l'humanité et du crime de génocide. Pensez-vous qu'un tel engagement puisse influer d'une façon quelconque sur l'authenticité des documents que vous rassemblez ou sur leur fiabilité? Autrement dit, est-ce que cet engagement vous autoriserait à faire quelques entorses à votre éthique de recherche? ខ្ញុំគិតថាការសម្រេចចិត្តរបស់យើងក្នុងការទប់ស្កាត់អំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរអំពើផ្សេងៗនេះគឺជាការសម្រេចចិត្តមួយដែលយើងមិនបានកែប្រែទេ ហើយយើងយល់ថាការធ្វើបែបនេះគឺវាឈានជួយទៅដល់ការចងចាំការទប់ស្កាត់ហើយនិងការផ្សព្វផ្សាយជាតិវាមិនអាចប៉ះពាល់ដល់ឯកសារទេដោយសារថាឯកសារយើងយកមកដូចខ្ញុំប្រាប់ទៅខាងសភាអញ្ញាអញ្ចឹងគឺយើងយកមកយ៉ាងដូចម្ដេចគឺយើងរក្សាដូចធម្មតាហើយយើងបើកជូនឲ្យសាធារណជនធ្វើការស្វែងយល់ទាំងអស់គ្នាមូលហេតុហ្នឹងហើយបានខ្ញុំប្រើពាក្យថាស្វែងរកការពិតទាំងអស់គ្នាពីព្រោះថាវាត្រូវការមនុស្សជាច្រើនចូលរួមដើម្បីដឹងពីបញ្
vous trouvez ou lorsqu'on vous propose de vous donner des documents qui n'impliquent pas les accusés de ce procès, mais des documents qui sont en lien avec le Kampuchea démocratique. Est-ce que vous considérez, je parle de Dissikam, est-ce que vous considérez que ces documents ont malgré tout de l'intérêt? Est-ce que vous les prenez en considération? ឯកសារទាំងអស់ដែលកើតឡើងក្នុងរយៈពេលរយៈកាលនៃកម្ពុជាប្រជាធិបតេយ្យយើងគិតថាវាជាឯកសារសំខាន់ជាប្រវត្តិសាស្ត្រសំបីតែមួយសន្លឹកសំបីតែមួយឃ្លាសំបីតែរូបថតមួយសន្លឹកអញ្ចឹងដូច្នេះឲ្យតែអ្វីកើតឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងចំណោមប្រភេទឯកសារទាំង 5យើងប្រមូលទាំងអស់អញ្ចឹងហើយបានយើងចំណាត់ថាឯកសារទាំងអស់នេះដោយសារតែមានឯកសារខ្លះទៀតនិយាយអំពីរឿង ស្ទងស្រូវឯកសារខ្លះទៀតនិយាយអំពីរឿងទឹកជំនន់ឯកសារខ្លះទៀតនិយាយពីរឿងអីផ្សេងៗប៉ុន្តែចំពោះយើងនេះជាបំណែកនៃប្រវត្តិសាស្ត្រដែលយើងយកមកផ្ដុំគ្នាអញ្ចឹងឯកសារណាមួយនៅក្នុងរបបនេះគឺត្រូវតែមានសារៈសំខាន់ជាប្រវត្តិសាស្ត្រសម្រាប់យើងទាំងអស់គ្នា Par conséquent, vous avez peut-être déjà répondu à ma question suivante. Lorsqu'on vous propose que vous trouvez des documents qui vantent les mérites du Kampuchea démocratique et qui le décrivent comme un régime idéal, est-ce qu'ils ont pour vous de l'intérêt également? មហាលោកផ្លោះមហាអរចារ្យនៃរបបកម្ពុជាប្រជាធិបតេយ្យយើងបានប្រមូលចម្រៀងបាទចម្រៀងកម្ពុជាប្រជាធិបតេយ្យយើងប្រមូលបានទៅជាង 100 ហើយចម្រៀងទាំងអស់នេះគឺប្រុសស្ដាប់ភ្លេងខ្មែរហើយប៉ុន្តែសិតតែនិយាយអំពីការល្អរបស់កម្ពុជាប្រជាធិបតេយ្យចំពោះយើងគឺវាមានសារៈសំខាន់សម្រាប់ប្រវត្តិសាស្ត្រដើម្បីឲ្យក្មេងបានយល់ថាការចំណងនេះចម្រៀងវាយ៉ាងម៉េចសំបីតែសម្លៀកបំពាក់ក៏យើងបានប្រមូលដែរអំពីកាលពីសម្បនរបបចំនួនកម្ពុជាប្រជាធិបតេយ្យបាទ Merci. Je voudrais venir maintenant à votre contribution auprès des chambres et auprès de chacune des parties ici présentes, c'est-à-dire les coprocureurs, les parties civiles et les quatre équipes de défense, dont il n'y en a que trois aujourd'hui. Vous avez dit tout à l'heure que toutes les parties pouvez venir se procurer des documents ou les consulter à Dissikam, et vous avez dit que les parties disposaient d'un jour par semaine. Ce qui avait été dit également par votre adjoint la semaine dernière. Est-ce qu'à titre indicatif, vous pouvez nous dire à peu près combien de documents vous avez fournis à la défense dans sa globalité? ខ្ញុំមានបញ្ជីនៅការិយាល័យប៉ុន្តែខ្ញុំអាចចាំបានខ្លះៗខ្ញុំចាំថាឯកសារពាណិជ្ជកម្មទាំងអស់គឺខាងក្រមមេធាវីការពីក្តីបានសុំទាំងស្រុងបានសុំឯកសារផ្សេងៗឲ្យខ្ញុំជួយរកឯកសារផ្សេងៗរួមទាំងឯកសារមួយដែលខ្ញុំចាំគឺឯកសារទាក់ទងនឹងរបាយការណ៍របស់ ទីភ្នាក់ងារអភិវឌ្ឍន៍សារដ្ឋនំរិច USAID ឆ្នាំ 75អំពីការអត់ឃ្លានក្នុងសម័យកម្ពុជានៅក្នុងឆ្នាំ 73បានសូមឯកសារទូរលេខដែលអះអាងថាប័ណ្ណនៅក្នុងសំណុំរឿងបានសូមឯកសារណាទាំងអស់ដែលទាក់ទងនឹងគុំត្រីរបស់ខ្លួនហើយខ្ញុំបានសូមឯកសារអំពីរណ្ដាសក់សពទូទាំងប្រទេសសូមឯកសារជាច្រើនទៀតដែលហើយខ្ញុំអាចជូនជាទូរលេខជាក់ស្ដែងនៅក្នុងថ្ងៃស្អែកបើសិនជាអង្គជំនុំជម្រះត្រូវការហើយនៅក្នុងការសម្ដែងនេះគឺសិតតែមានលិខិតស្នាមមកពីក្រមការពារក្តីហើយខ្ញុំជូនទាំងស្រុងបាទទាំងស្រុងហើយចំពោះថានៅក្នុងការិយាល័យរបស់ខ្ញុំមិនមែនវិភាសាដោយឯកសារទេគឺគេមើលធ្វើការរបស់គេធ្វើដល់ពេលខ្លះគេសួរថារកអនៅកន្លែងណាទូណាមួយអញ្ចឹងហើយជួយទូទៅលោក គាត់ចង់ទិញសម្ភារៈដូចខ្ញុំប្រើប្រាស់ដែរគាត់មានដែរអញ្ចឹងវាមិនមែនជារឿងវិភាសាដូចឯកសារតទៅសោះហើយពីព្រោះគេមានកិច្ចការរៀងរៀងខ្លួនរបស់គេគេធ្វើការក្រុមរបស់គេបាទ
Merci, monsieur. Je n'ai pas besoin du nombre exact. Monsieur Vantandara, votre directeur adjoint, a déclaré la semaine dernière en audience publique, publiquement donc, que lors des visites des partis chez DCCAM, à DCCAM plutôt, le personnel guidait toujours leurs recherches et leur donnait des explications quant aux documents recherchés. Est-ce que vous confirmez ce propos? J'ai tout à l'heure dit que les documents de L et D sont là. Je pense que les documents de L et D sont là. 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 ឬក៏យើងបង្ហាញឯកសារពួកនេះខ្ញុំឯកសារកម្ពុជាមានបញ្ជីឯកសារជាសញ្ញាដែលគាត់អាចបើកមើលខ្លួនឯងក៏បានហើយជាទូទៅដូចខ្ញុំប្រាប់ពីខាងដើមអញ្ចឹងគឺមិនអាចនរណាម្នាក់ឲ្យទៅបានពលសារឲ្យទៅបើកទូដោយគ្មានការអនុញ្ញាតអំពីលោកតារាឬក៏សមាជិករបស់ខ្ញុំទេអញ្ចឹងមុននឹងពេលចង់បានឯកសារហើយគឺថាយើងប្រាប់មកតារាថាឥឡូវខាងក្រុមមួយនេះគឺចង់បានឯកសារនេះបានគាត់ទៅចាក់សារយកមកជូន ហើយពេលអានចប់ហើយត្រូវយកប្រគល់មកឲ្យអ្នកដែលកាន់សោយកទៅដាក់នៅក្នុងទូវិញហើយនេះជាការណែនាំហើយយើងណែនាំទៀតថាកុំឲ្យយកមកហូបអាហារនឹងក៏កោកៅកន្លែងទៅហូបនៅកន្លែងធ្វើការព្រោះជាទូទៅគាត់ចិនយកអាហារទៅជាមួយដែរអញ្ចឹងយើងមើលតាំងពីសន្តានធ្នាប់ឡើង Merci. សំណួរសូម អរគុណ Monsieur Vantandara a également déclaré que les partis ont été aidés de manière identique et équitable dans leurs recherches. Pouvez-vous, partagez-vous cette opinion et puis-je vous demander de répondre de façon très concise? នៅក្នុងការស្នើសុំឯកសារខ្ញុំគិតថាស្មើគ្នាបានន័យថាពេលសុំយើងឲ្យដូចគ្នាអញ្ចឹងនៅក្នុងន័យហ្នឹងគឺស្មើគ្នាពេលដែលខ្ញុំបានទទួលលិខិតពីខាង ក្រុមការពីជនចំចោតលិខិតពីមេធាវីដើមរដ្ឋប៉វិនីពីសហភាពអញ្ញាគឺយើងឲ្យដូចគ្នាយើងមិនបានគិតថាមិនឲ្យអ្នកនេះឬឲ្យអ្នកនោះទេអញ្ចឹងនៅក្នុងនៃការប្រគល់ឯកសារគឺស្នើសុំគឺឲ្យដូចគ្នា Merci, il me reste simplement quelques questions sur la demande d'originaux éventuellement formulée par les partis. Je voudrais montrer ici le site web que la Défense a montré la semaine dernière, donc je suppose que je dispose d'un droit identique. Et sur ce site web, je voudrais montrer le manuel d'utilisation des procédures qui décrivent de quelle façon on peut se procurer une copie ou un original à DCCAM. Donc je souhaiterais que ce document soit montré. Merci, Monsieur le Président. Donc, je souhaiterais que ce document soit montrer. Est-ce que Monsieur Yuk-chang, vous confirmez qu'il existe un manuel descriptif des procédures de communication des copies et des originaux qui figure en lien sur votre site web? នៅក្នុងឆ្នាំ 2006 2005 ខ្ញុំបានធ្វើដំណើរទៅអង្គការសហប្រជាជាតិហើយបានជួបអ្នកស្រី Michelle Lee ហើយនឹងបានជួបជាមួយលោកស៊ីមវិសុទ្ធកាលនៅពេលនោះហើយបានជម្រាបតុលាការថាចាំបាច់យើងត្រូវមានកិច្ចព្រមព្រៀងមួយរវាងតុលាការនិងមជ្ឈមណ្ឌលឯកសារកម្ពុជាដើម្បីប្រមូលឬក៏ស្នើសុំឯកសារយើងបានព្យាយាមសុំឲ្យមានចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងនេះអស់រយៈពេល 3 ឆ្នាំដល់ជាដូចគ្មានការឆ្លើយតបពីតុលាការក៏យើងហាក់ដូចជាទាត់ចោលគំនិតនេះ ហើយជាទូទៅយើងក៏បានជម្រាបទៅខាងសហភាពអញ្ញានិងខាងការិយាល័យរដ្ឋបាលដែរថាដើម្បីសម្រួលការសិក្សាការសុំឯកសារគួរតែមានឯកសារនេះ
អញ្ចឹងឯកសារនេះយើងបានធ្វើឡើងដើម្បីដាក់ជូនមកខាងអវតកដើម្បីធ្វើជាកិច្ចព្រមព្រៀងមួយជាការយកយល់ការយល់ដឹងទាំងសងខាងប៉ុន្តែឯកសារនេះមិនត្រូវបានខាងអវតកទទួលយកទេអញ្ចឹងខ្ញុំក៏ដាក់ផុសនៅលើ website ដើម្បីជាការណែនាំជាការរំលឹកខ្លួនឯងដើម្បីជាការងាកទៅរកបើសិនជាមានសំណួរផ្សេងផ្សេងហើយឯកសារនេះខ្ញុំព្យាយាមសរសេរសម្បត់មកអ្នកស្រី Michelle លោកស៊ីមវិសុតហើយជួបទៅអង្គការសហប្រជាជាតិតាំងពីឆ្នាំ2005 2006 2007 2008រហូតដល់ឆ្នាំ2009យើងក៏បោះបង់គំនិតនេះថាមើលទៅតឡាកាប្រហែលជាមិនធ្វើកិច្ចព្រមព្រៀងណាមួយក្នុងការប្រមូលឯកសារទេនៅក្នុងពេលជាមួយគ្នានេះយើងបន្តឲ្យឯកសារដោយមិនមានប្រើប្រាស់វិធីសាស្ត្រនេះទេបាទនេះគឺធ្វើឡើងដោយអាលីសាខាំហ៊ីបាទជានិស្សិតមកពីសាកលវិទ្យាល័យ Howard Merci សំណួរសូមអរគុណ Merci Avez-vous reçu des demandes des partis qui souhaitaient accéder à des originaux ពីភាគីដែលថាសូមទទួលយកឯកសារច្បាប់ដើមណាឬទេដូចជាគ្មានទេបាទមិនដែលទេមិនដែលមានភាគីណាមួយសូមឯកសារដើមទេAutrement dit, on peut considérer que les partis étaient satisfaits des copies. Je n'ai pas dit que les partis étaient satisfaits des copies. Je n'ai pas dit que les partis étaient satisfaits des copies. Je n'ai pas dit que les partis étaient satisfaits des copies. Comment est-ce que vous avez dit? Je vous ai dit que vous avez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  dit. Je vous ai dit.Thank you, Mr. President, and she can have another few more minutes from my time for this objection, but that is an absolutely objectionable question. I shouldn't even have to be on my feet. Thank you. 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 Thank you.ជំរាបភាគីច្រើនលើកច្រើនសារហើយអំពីសការតាំងសំណួរឲ្យសាក់សីធ្វើរិះសន្តានឬក៏បង្ហាញបញ្ចេញនៅទស្សនៈយល់ឃើញផ្ទាល់ខ្លួននោះJe vais poser une question différente. Les gens auraient pratiquement fini. Monsieur Yu Chang, avez-vous eu des réclamations, des contestations, l'expression d'un quelconque mécontentement de la part d'une des parties présentes, soit sur votre méthode de travail, soit sur les documentsen copie que vous avez fourni à chacune d'elles. Je fais allusion uniquement aux équipes de défense, aux avocats et aux procureurs ici présents.ខ្ញុំមិនដែលមានភាគីណាមួយដែលជំទាស់ឬក៏មិនពេញចិត្តទីទៅយើងថាយើងមានភាពជាមិត្តជាភ័ក្របាទលោក Pressman លោក Andrew លោក Canova ក៏ធ្លាប់ចូលរួមសិក្ខាសាលានៅជាតិរដ្ឋាភិបាលកម្ពុជា Terry ក៏ធ្លាប់ទៅ Bill Smith ក៏ធ្លាប់ទៅអញ្ចឹងខ្ញុំធ្វើការជាមួយគ្នាជាមិត្តជាភ័ក្រនៅតែស្វែងរកយុត្តិធម៌ទាំងអស់គ្នាអញ្ចឹងខ្ញុំមិនដែលមានគំនិតមួយណាមួយដែលមិនល្អឬក៏ឃើញប្រតិកម្មណាមួយពីគាត់ដែរខ្ញុំក៏មិនដែលឃើញដែរព្រមទាំងក្រុម BTV តាមរដ្ឋបាវិនីផងបាទ Je vous remercie monsieur Huchang, je n'ai pas d'autres questions. Merci monsieur le président. សូមអរគុណលោកប្រធានខ្ញុំអស់សំណួរហើយបាទអរគុណអរគុណលោកឆាងយុដែលបានមកផ្ដល់ទេសកម្មតាមការអញ្ជើញរបស់អង្គជំរះប៉ុន្តែកិច្ចដំណើរការប្រព្រឹត្តទៅមិនទាន់ចប់ទេនៅក្នុងការស្ដាប់សក្ខីកម្មរបស់លោកពាក់ព័ន្ធទៅនឹងដំណើរការប្រព្រឹត្តទៅនៃមជ្ឈមណ្ឌលឯកសារកម្ពុជាដូច្នេះអង្គជំរះសូមអញ្ជើញលោក
មកកាន់បន្ទប់សម្មនាការនេះនៅថ្ងៃស្អែកចាប់ពីម៉ោង9ព្រឹកដើម្បីបន្តការសួរដេញដោលពាក់ព័ន្ធទៅនឹងបញ្ហាដោយបានអង្គការបានជម្រាបជូនហើយហើយឥឡូវនេះបន្តពេលធម្មលមនឹងសម្រាប់ហើយដែរប៉ុន្តែមុននឹងសម្រាប់អង្គការសូមសួរទៅក្រុមវិទ្យាការពារក្តីទាំង3ក្រុមដោយអង្គការបានផ្ដល់ពេលវេលាជូននៅក្នុងការ សួរដេញដោលចំពោះលោកឆាងយុប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជាពីថ្ងៃហើយបញ្ហានេះអង្គជំនះមិនចង់ដឹងពីនេះទេចង់អង្គជំនះសូមទុកពេលដើម្បីឲ្យមេធាវីទាំង3ក្រុមពិភាក្សាថាតើរយៈពេលពីថ្ងៃដែលចែកចេញជា3ក្រុមនោះតើក្រុមនីមួយៗប្រើប្រាស់ពេលវេលាយ៉ាងដូចម្តេចហើយថ្ងៃស្អែកព្រលឹមឡើងមុននឹងពេលបុគ្គលវេទិកាជូនទៅក្រុមមេធាវីការពារក្តីលោកនួនជា នៅអង្គជំនះនឹងសង្ឃឹមថានឹងទទួលបានព័ត៌មានពីក្រមវិទ្យាទាំង3ក្នុងការបែងចែកចែករំលែកនៅពេលវេលាពីថ្ងៃដែលអង្គជំនះបានសម្រេចរួចហើយមកឥឡូវនេះដល់ពេលសំលមនឹងសម្រាប់ហើយអង្គជំនះប្រកាសផ្អាកកិច្ចដំណើរការសម្មនាការត្រឹមនេះហើយលោកមន្ត្រីរដ្ឋបាលតុលាការជួយសម្របសម្រួលការធ្វើដំណើរវិលត្រឡប់ទៅវិញ របស់សាក់សីលោកឆាងយុផងហើយបង្កប់ឲ្យអនុរៈមន្ត្រីឃុំឃាំងឲ្យនាំជនជាប់ចោទទាំង3រូបទៅកាន់មន្ត្រីឃុំឃាំងនៃអវតកវិញហើយនឹងឲ្យនាំខ្លួនគាត់មកកាន់បន្ទប់សម្មនាការនេះនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង9សូមអញ្ជើញសម្រាប់ចុះ